រដ្ឋមន្ត្រីការបរទេសអូស្ត្រាលីទស្សនកិច្ចកម្ពុជាបន្ទော်ពីសម្ដេចរិគុណការสนិយាផ្ដលវាសាំងបងប្អូនជាទីគោរពរាប់អាននៅពេលថ្មីថ្មីនេះរិយរដ្ឋភិបាលរិគុណចំចាំងទៅកាន់អូស្ត្រាលីបន្ទော်ពីបានสนិយាផ្ដលវាសាំងបែជាស្ងាត់ឈឹងទៅវិញនៅក្នុងនោះផងដែរការរិគុណនេះបន្ទော်ពីរិគុណរួចហើយយើងមើលឃើញថា រដ្ឋមន្ត្រីការបរទេសបានមកធ្វើទស្សនកិច្ចនៅក្នុងប្រទេសកម្ពុជាដោយការគងតុកដូច្នោះក៏មកឲ្យប្រិយមិត្តរបស់យើងរង់ចាំយូសូមមេត្តាជួយ subscribe និង like ដោយការគងតុកលោកស្រីម៉ារី ហើយរដ្ឋមន្ត្រីការបរទេសនិងជារដ្ឋមន្ត្រីកិច្ចការនិរិយអូស្ត្រាលីបានអញ្ជើញមកកម្ពុជាហើយនៅព្រឹកថ្ងៃទី7ខែវិច្ឆិកាឆ្នាំ2021នេះមុនការអញ្ជើញមកដល់នេះសម្ដេចនាយករដ្ឋមន្ត្រីកម្ពុជាបានចេញមុខឫគុណចំចំចំពោះការសន្យាផ្ដោតជំនួយវាក់សាំងពីសํานាក់រដ្ឋាភិបាលអូស្ត្រាលីប៉ុន្តែមិនកំណត់ពេលវេលាជាក់លាក់ណាមួយនោះ សូមរំលឹកថានៅក្នុងពិធីបတ်យុទ្ធនាការចាក់វ៉ាក់សាំងបង្ការជំងឺ Covid ដល់ក្មេងអាយុ6ឆ្នាំឡើងនិងបើកយុទ្ធនាការចាក់វ៉ាក់សាំងសម្រាប់កុមារអាយុ5ឆ្នាំកាលពីប្រកថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2021នេះសម្ដេចតេជោមានប្រសាសន៍ថាប្រសាសន៍បូអូស្ត្រាលីត្រៀមបញ្ជូនវ៉ាក់សាំងបង្ការជំងឺ Covid Pfizer ចំនួន2លាន 3000ដុល្លារជាមួយនឹងប្រព័ន្ធម៉ាស៊ីនត្រជាក់តែបញ្ហាគួរត្រូវបានភ្ជាប់នឹងបញ្ជាមកឬមិនមកឬក៏នៅត្រឹមកិច្ចសន្យាបើមិនអញ្ចឹងទេសូមឯកឥដាមវងសរិយសុតវងសរិយវិសុតតកតងជាមួយនឹងកូវ៉ាដាក់3លៀនដុសទៀតមក នៅក្នុងអំឡុងពេលទស្សនកិច្ចកម្ពុជាលោកស្រី Marie Phanana នឹងអញ្ជើញចូលរួមជួបសំដែងការគួរសមចំពោះសំដែងអគ្គមហាសនាបតីតាចោនាយករដ្ឋមន្ត្រីកម្ពុជាលោកស្រី Marie Phan នឹងមានជំនួប twe ភៀគីជាមួយនឹងអបាក់ និជោរា ਮੰ ត្រីប្រាក់សុខុនតាមបពិធិសាលើកិច្ចប្រតិបត្តិការទ្វីបភីគីនៅក្នុងវិស័យនេនីក៏ដូចជាបញ្ហាតំបន់និងអន្តរជាតិដែលជាចំណាប់អារម្មណ៍និងកង្វល់រួមរួមទាំងការធ្វើជាប្រធានអាស៊ាននៅឆ្នាំ2022របស់កម្ពុជាផងដែរនៅក្នុងការស្នាក់នៅរាជធានីភ្នំពេញលោកស្រី Marie Pend និងអញ្ជើញទៅធ្វើទស្សនកិច្ច អង្គការកម្ពុជាដើម្បីជួយស្រ្តីមានវិបាកដែលទទួលស្វាគមន៍ដោយលោកស្រីអឹងកនថាថាវីរដ្ឋមន្ត្រីក្រសួងកិច្ចការនារីនឹងដំណើរទស្សនកិច្ចផ្លូវការរបស់លោកស្រី Maripheny មកកាន់កម្ពុជានឹងបញ្ជាក់ជាថ្មីក្នុងការបដិញ្ញត្តិជិតរបស់អូស្ត្រាលីទៅលើការធ្វើការងារកាន់តែស្នត់ ជាមួយនឹងប្រារិទ្ធិនាចកកម្ពុជាដើម្បីពង្រឹងមន្តថាមនៅទំនាក់ទំនងនៅក្នុងក្របខ័ណ្ឌទ្វេភាគីពហុភាគីដើម្បីប្រយោជន៍ទៅវិញទៅមកនៃប្រទេសទាំងពីរដំណើរទស្សនកិច្ចនេះត្រូវបានអ្នកវិភាកលើកឡើងថាទំនងជាជំរំឲ្យរដ្ឋាភិបាលកម្ពុជាគ្រប់គ្រងដែលជាភាសាដៃគូសន្តិសុខ នៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកហៅកថា AUKUS ដែលជាកំណត់ពលផ្ដួចផ្ដើមដោយប្រទេសមានទាំង3ដូចជាអូស្ត្រាលីអង់គ្លេសអាមេរិកនៅក្នុងអវ័យដែលត្រូវបានគេមើលឃើញថាជាកិច្ចខិតខំប្រឹងប្រែងដើម្បីប្រឆាំងនឹងអត្តពលចិននោះអង់គ្លេសនិងអាមេរិកនឹងចែករំលែកនៅបច្ចេកវិទ្យាមួយតើនុយក្លេអាដែលមាន សហភាពសិពអង្គការខ្លាំងជាមួយនឹងអូស្ត្រាលីដោយចំណព័រមីនីមានប្រណាំងដើម្បីទៅទัวបាននូវពលរមីនថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ subscribe នឹង like